តើអ្វីខ្លះគឺជាធាតុសំខាន់សំខាន់ក្នុងការបង្កើតតំណែងតំណងឲ្យបានល្អសាក់ឧទាហរណ៍ថាការតំណែងតំណងគឺជាម្ហូបមួយចានដូច្នេះយើងត្រូវការគ្រឿងផ្សំផ្សេងៗដើម្បីវាមានរសជាតិឈ្ងុយឆ្ងាញ់គ្រឿងផ្សំទាំងនោះមានដូចជាភាពច្បាស់លាស់យើងគួរតែបង្ហាញពីចំណុចដែលយើងចង់និយាយទៅកាន់គេឲ្យបានច្បាស់ច្បាស់សង្ខេបខ្លីៗគួរតែនិយាយឲ្យចំចំណុចឲ្យខ្លីគុំវែងអលាយពេកព្រោះគេប្រហែលជាមិនមានពេលស្ដាប់យើងច្រើននោះទេខ្លឹមសារព្យាយាមបញ្យល់ខ្លឹមសារឲ្យបានល្អគួរធ្វើយ៉ាងណាឲ្យអ្នកស្ដាប់មានអារម្មណ៍ថាប្រធានបទនោះពាក់ព័ន្ធជាមួយគាត់អតិពលគួរធ្វើយ៉ាងណាឲ្យលទ្ធផលនៃការទំនាក់ទំនងនោះមានអតិពលល្អធ្វើឲ្យមនុស្សច្រើនបានដឹងពីវានិងអាចចងចាំវាបានយូរគុណតម្លៃពេលខ្លះយើងអាចនឹងមានការប្រកួតប្រជែងក្នុងការទំនាក់ទំនងដូច្នេះយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យអ្នកដទៃមើលឃើញពីតម្លៃរបស់យើងឲ្យបានកាន់តែច្រើនទាំងនេះគឺជាគ្រឿងផ្សំសំខាន់ដែលអ្នកគួរផ្សំក្នុងចានម្ហូបទំនាក់ទំនង។